ការប្តើទៅបានលៀតត្រដាងក្រោយអ្នកស្រីត្រីដាណាបានចេញបកស្រាយតពតងទៅនឹងរឿងប៉មម្នាក់ដែលថតជាមួយនឹងលោកស្រីដែលមានការផ្ទុះល្បបីថាជាអ្នកធ្វើឲ្យលោកស្រីត្រីដាណាបោកបេដងម្ដងទៀតចាប្រិយមិត្តបងប្អូនឥឡូវនេះគឺការប្តើយ៉ាងណាយ៉ាងណាថាតើរឿងរ៉ាវនេះគាត់ប្តើជាបាក់បេដងទៅទួលអ្នកថ្មី ឬក៏ជារឿងដែលជាការយល់ច្រឡំយ៉ាងម៉េចណាបងប្អូនឥឡូវយើងចូលទៅស្ដាប់បធម្មានលំអិតទាំងអស់គ្នាតែម្ដងអ្នកស្រីត្រីដាណាដែលគាត់ជាថកែពេជ្រជិទ្ធធម្មនៈបានរស់នៅជាស៊ីងគល ធ្វើជាអ្នកមダイគេផងរកស៊ីផងជាចារានខំបុកហើយអស់លោកអ្នកដែលគាត់តាមទៅតាមដានបណ្ដាញសង្គម Facebook ក្រោយពីគាត់បានប្រកាសប្រដាក់ចំណងស្នេហាជាប្តីប្រពន្ធជាមួយនឹងពូមៅនោះមកលោកស្រីត្រីដាណាបាននោះនៅជាស្រីមីងាយហាក់ក៏ធ្លាប់ប្រកាសបើកមេដងទៅទទួលយកអ្នកថ្មីនៅក្នុងលក្ខខណ្ឌមួយចំនួនផងដែរក្រោយមកក៏បានប្រកាសបិទមេដងវិញដែលហៅថាខ្ញុំចង់ឲ្យអ្នកណាគេស្រឡាញ់ខ្ញុំជាខ្ញុំខ្ញុំ nijai trang ruh pkuop ke pibak nah bong pon ruh pkuop chot ke pibak nah eung cheng ban tha khnyom chaat haoy nijai teu chaat haoy hai khnyom ko chaat dai elou penang ban hai pruok khnyom deng tha ot mean neak na srolanh khnyom te te neak srey ko ban sangkot thngun te tha pibak nah dael khluon mean khlang keu pibak rop bdae banteck neak srey ban leuk utteho tha មានប្រព្រុសណាចង់ស្រឡាញ់ខ្លួនឬចង់មានស្នេហាផុតក៏ដោយអញ្ចឹងមហាជនប្រហាកថាบ่រស់ម្នាក់នោះស្រឡាញ់ទ្របខ្លួនជាងខ្លួនមិនខាន ស្រាប់តែថ្មីៗនេះមានគណៈនៃ TikTok បានដាក់ឈ្មោះរបស់អ្នកស្រីឲ្យបានបង្ហោះរូបភាពអមម្នាក់បានកាន់បាច់ផ្កាបានធ្វើឲ្យអ្នកគណត្រូលយល់ថាជាគូស្នេហ៍របស់អ្នកស្រីនៅពេលដែលមានការបង្ហោះរូបភាពភ្លាមៗនោះបានធ្វើឲ្យមានមនុស្សម្នាក់ស្គាល់ PM នោះមានចងល់ថាតើវាអាចទៅរួចយ៉ាងម៉េចបើបើរោះ PM នេះមានកូនមានប្រពន្ធហើយនោះ ទោះជាមានការនិយាយបែបនេះក៏ដោយតែអ្នកគាំទ្រមិនទាន់បានអះចិតណឡើយបាទនេះទើបមានការចូលទៅខមមិនក្នុងការ লাই របស់អ្នកស្រីត្រីដាណានៅថ្ងៃថ្ងៃទី15ខែឧសភាបានប្រកាសបើកបេះដូងសាជីថ្មីនិងនិយាយអំពីលក្ខខណ្ឌមួយចំនួនផងដែរក្នុងការជ្រើសរើសគូសរកមានអ្នកខមមិនសួរថាតើពេលណារៀបការជាមួយបរិភពអំនោះថាការបិចេកធောបានឆ្លើយតបទៅអ្នកគាំទ្ររបស់ខ្លួនឲ្យចេះវិភាគតាមរបៀប រုပ်ខ្លួនជាបុគ្គលសាធារណៈតែណាក៏មានហ្វេនៗសមថតច្រើនហើយគេបងអស់ទៅយើងមិនអាចទៅហាមចិត្តគេឲ្យมันស្រឡាញ់យើងយ៉ាងម៉េចបងប្អូនអ្នកស្រីក៏បានបញ្ថែមទៀតថាអ្នកណាស្រឡាញ់ជាឬរបស់គេឲ្យបង PM នោះ subset ជាហ្វេនធ្លាប់ស្គាល់គ្នាហើយក៏ជាក្រុងការងារពីមុនមកដែរគាត់មានកូនប្រពន្ធហើយ ចាសប្រមសិបបងយើងនេះគឺជាការបច្ច័យបន្ថែមរបស់លោកស្រីត្រីដាណាក្នុងពេលកំពុង লাইv ដែលធ្វើការឆ្លើយតបទៅកាន់ខមមិនរបស់ហ្វេនៗខ្លួនដែលគេសួរថាអង្ការរៀបការជាមួយនឹងអឺបង PM ចាសពីពូមានប័ណ្ណធ្លាយរូបភាពបរោះ PM ម្នាក់កាន់ដឹកការឡើងធំមួយហើយដែលផុសហ្នឹងគឺផុសនៅក្នុង TikTok ដែលប្រាអខោនលោកស្រីត្រីដាទៀតអញ្ចឹងប្រកាសជា fake ឬក៏យ៉ាងម៉េចអីអញ្ចឹងណាបងប្អូនពីព្រោះនេះគឺលោកស្រីបានបច្ចាក់ច្បាស់នៅក្នុងការឆ្លើយតបជាមួយនឹង fake ដែលមានចងល់ពួកអ្នកណាក៏ឆ្ងល់អ្នកណាក៏ភ័យផ្អើលអ្នកណាក៏តាមដានរឿងរបស់លោកស្រីដែរហើយបើសិនជាលើកថាលោកស្រីមានមានអ្នកស្អំបេដងទៀតជឿជាក់ថា fan fan ប្រកាសជាចូលរួមត្រេកអរហើយស្វ័យចិត្តជាមួយគាត់ទៅឈ្ងល់ទៅសួរអញ្ចឹងណាបងប្អូនឥឡូវនេះគឺលោកស្រីក៏បានបច្ចាក់ហើយថា PM ហ្នឹងគឺជាអតីតកបុគ្គលិក គាត់ចា៎ហើយដល់ទៅពេលហើយអញ្ចឹងទៅជាហ្វេនគាត់ទៀតធ្លាប់បានថតរូបជាមួយគាត់អីចឹងទៅអញ្ចឹងគេយកទៅបង្ហោះជាសិតរបស់គេពួកគេសឡាញ់គាត់បានថតជាមួយគាត់ គាត់ក៏ប្រហោះជារឿងធម្មតាយើងតែហាមចិត្តគេយ៉ាងម៉េចបើគេបានថត់ជាមួយយើងគេយកទៅបង្ហោះអញ្ចឹងណាបងប្អូនចានេះគឺជារឿងរ៉ាវដែលកាត់មានឡើងកំពុងតែផ្ទុះការចាប់រងខ្លាំងពីសំណាក់ហ្វេនហ្វេរបស់លោកស្រីត្រីតាណាផងដែរអញ្ចឹងឥឡូវនេះគឺយើងសុំជម្រាបជូនត្រួសត្រាយប៉ុណ្ណេះក្នុងការចែករំលែកជូនទៅកាន់បងប្អូនយើងទាំងអស់គ្នាសង្ឃឹមណាបងប្អូនយើងជួយស៊ែបផតពីមីនីទាំងអស់គ្នាផងកបហើយអ្នកដែលគាត់ស្ដាប់មកកណាត់មកកណាត់ចឹងអត់ដឹងរឿងយកច្រឡំអ